ទាំងនេះបាទអូខេបាទហើយឥឡូវចាំមើលខ្ញុំពង្រីកឲ្យធំតិចសិនបាទពាក្យថា issue report ចេញរបាយការណ៍បងប្អូនកត់ទៅ issue a report issue a statement ចេញសេចក្តីថ្លែងការណ៍ issue a summons មានតែចេញបាទការកោះហៅណាបាទចេញការកោះហៅជាមានថាចេញទៅការកោះហៅមួយទៀត issue an arrest warrant បាទចេញទៅការចាប់ខ្លួន issue a press ចេញបាទសន្និសិទកាសែត overthrow take power from top hall or somebody from something បាទ be deposed get rid of remove ហ្នឹងអាហ្នឹងបូកជាមួយនឹង government របស់បែបផ្ដួលរំលំរដ្ឋាភិបាលអូខេបាទអូខេហើយប៉ុណ្្នឹងចុះបងប្អូនអាចកត់ចូលទៅជាបកប្រែហើយហ៎ issue the summons ចេញដីកាកោះហៅគេហើយមួយទៀតនោះបាទចេញដីកាគេដីកាចាប់ខ្លួន arrest warrant ណាអូខេឥឡូវបកប្រែអត្ថបទកាសែតនឹងតែម្ដងចាំមកផ្លែតបាទ The Foreign Affairs Ministry yesterday issued a report detailing បាទយើងបកប្រែថាក្រសួងការបរទេសបាទក្រសួងការបរទេសកាលពីថ្ងៃម្សិលមិញបានចេញរបាយការណ៍មួយបាទដោយលម្អិតហើយការពីទៅនឹងការចាប់ខ្លួនបាទការចាប់ខ្លួនអតីតមេដឹកនាំគណៈបកប្រឆាំងបាទឬអតីតមេបាទមេដឹកនាំគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងលោកកឹមសុខាដែលនៅតែត្រូវបានគេឃុំខ្លួនឬក៏បាទជាប់ពន្ធនាគារណារីមេនហ្នឹងនៅតែចែលយើងកត់ហើយរៀនពាក្យហើយពាក្យចែលមានន័យថាជាប់បាទជាប់ពន្ធនាគារណាពីបទចោទប្រកាន់ពីបទក្បត់ជាតិ on charge of treason ពីការចោទប្រកាន់ពីបទក្បត់ជាតិបាទចំពោះការព្យាយាមឬក៏ការប៉ុនប៉ង attempting ណាដើម្បីផ្ដួលរំលំរដ្ឋាភិបាលហាងសូតិចបាទMr. Sokha was arrested on September 3 for allegedly plotting with foreign powers to overthrow the government. Okay. លោក Sokha នឹងត្រូវបានគេចាប់ខ្លួនកាលពីថ្ងៃទី3 September ក្នុងខែកញ្ញាបាទបាទពាក់ព័ន្ធទៅនឹងការចាប់ប្រកាន់ពីការខុបខិត plotting ខុបខិតជាមួយនឹងបណ្ដាប្រទេសមហាអំណាច foreign power ណាដើម្បីផ្ដួលរំលំរដ្ឋាភិបាលតាមរយៈការធ្វើបដិវត្តពណ៌ឬតាមរយៈបដិវត្តពណ៌ color revolution he was charged with រូបលោកត្រូវបានគេចោទប្រកាន់បាទពីបទក្បត់ជាតិដោយតុលាការក្រុងភ្នំពេញ municipal court ហើយកំពុងត្រូវបានគេឃុំខ្លួន detain យើងបើឃុំខ្លួននៅបាទពន្ធនាគារត្រពាំងថ្លឹងក្នុងខេត្តត្បូងឃ្មុំអូខេបន្តទៀតមកក្រសួងអូខេជប់ The Foreign Affairs Ministry 16 page report អូខេយើងបកអាហ្នឹងឯងអញ្ចឹងបាទរបាយការណ៍ដែលមានកម្រាស់16ទំព័ររបស់ក្រសួងការបរទេសមានចំណងជើងថាស្ថិរភាពនឹងការអភិវឌ្ឍជាបឋមណាបានលើកឡើងថា note to that បានលើកឡើងថារដ្ឋាភិបាលបានទទួល
ការរិះគន់ខ្លាំងពាក់ព័ន្ធទៅនឹងការ criticize criticism របស់បេតាការរិះគន់ពាក់ព័ន្ធទៅនឹងការចាប់ខ្លួន arrest ការចាប់ខ្លួន from some members ពីសមាជិកមួយចំនួនរបស់សភាអាមេរិកបាទអញ្ចឹងការរិះគន់ចាញ់ពីណាចាញ់ពីសមាជិកសភាមួយចំនួនពីបាទសមាជិកសភាអាមេរិកនេះហើយបាទផាល EU Parliament បាទហើយនៅសភាបាទអឺរ៉ុបអូខេរួមជាមួយព្រមទាំងណាបាទ along with ហ្នឹងរួមជាមួយនឹងរដ្ឋាភិបាលប្រទេសលោកខាងលិចបាទ Human Rights ក្រមបាទអង្គការសិទ្ធិមនុស្សហើយនឹងស្ថាប័នអង្គការសហប្រជាជាតិ United Nations Institution អូខេមកទៀតមក If there's memories serve them well, this critic would know that over the past 6 decades, one of the worst tragedies of the 20th century inflicted our country បាទ inflicted នេះយកបកប្រែថាបង្កឬក៏ធ្វើឲ្យនរណាម្នាក់ឈឺចាប់ណាបាទ was the result of foreign intervention the report said របាយការណ៍នោះបានលើកឡើងថាប្រសិនបើការចងចាំរបស់គេបាទបានល្អអូខេ seldom well ណាពួកអ្នករិះគន់ទាំងនោះនឹងដឹងថាអស់រយៈពេល6ទសវត្សរ៍កន្លងមក one of the worst tragedy សោកនាដកម្មមួយក្នុងចំណោមសោកនាដកម្មដ៏អាក្រក់បំផុតនៅក្នុងសតវត្សទី20ដែលបង្កឲ្យមានភាពជឿចាប់ដល់ប្រទេសរបស់ពួកយើងហើយគឺជាលទ្ធផលនៃការជ្រៀតជ្រែកពីប្រទេសបាទឬក៏ foreign មានថាប្រទេសបាទប្រទេសខាងក្រៅណាបាទ foreign intervention ការជ្រៀតជ្រែកពីជនបរទេសដោយសម្ដៅទៅលើបាទការធ្វើរដ្ឋប្រហារខូបយកការធ្វើរដ្ឋប្រហារដឹកនាំដោយអតីតបាទនាយករដ្ឋមន្ត្រីលោកលន់ណុលហើយនឹងការកើនឡើងជាបន្តបន្ទាប់នៃរបបខ្មែរក្រហម subsequent នឹងយកបែបតែបន្តបន្ទាប់អូខេពាក់ព័ន្ធទៅនឹងការបបប្រកាសបញ្ចប់តែប៉ុណ្ណេះហើយប៉ុណ្ណឹងចោះចំពោះការទស្សនាតាមដានវីដេអូនៅក្នុងថ្ងៃនេះជម្រាបលាបាយបាយ